Key Voice Okay hello ថ្ងៃនេះខ្ញុំបង្ហាញពីរបៀបប្រើប្រាស់ឧបករណ៍ដែលបានជួយខ្ញុំមកជាប្រអប់របស់វាមានកណ្ដាស់មួយនេះអូនេះ sensor របស់វាសម្រាប់ចាប់យកកម្ដៅដើម្បីបញ្ជូនមកនេះប្រអប់ហើយទោះថាមិនក៏ចាំបាច់ប្រើទូខ្ញុំគឺថាប្រើទូខ្ញុំគឺវាចំណេញច្រើនព្រោះថាវាសំចៃពេលវេលាហើយមេវាក្រាបចំណាយពេលអស់21ថ្ងៃហើយតរងវាបដាកូនទៀតគឺថាចំណាយពេលអស់ច្រើនក្នុងយកពេលវេលា3ខែបាទវាអាចពងម្ដងទៀតតែបើយើងប្រើទូខ្ញុំយើងយកពងមកខ្ញុំក្នុងរយៈពេល21ថ្ងៃដែលពងពងតែខ្ញុំហ្នឹងមេវាគឺអាចរកពងបានម្ដងទៀតគឺយើងចំណេញចឹងពុំថាចំណាយពេល3ខែដើម្បីឲ្យមេធម្មតាយើងចំណាយពេល3ខែចឹងតាមធម្មជាតិគឺវាពងបានតែម្ដងទៀតហើយកូនវាបដាទៀតតែបើខ្ញុំទូជក់មានប្រើទូខ្ញុំយើងពេលក្នុងរយៈពេល3ខែហ្នឹងគឺយើងអាចអាចពងបាន3ដងវាអាចស្មើអុកម៉ាំមួយមួយពងបាន5 10គ្រាប់3ខែហ្នឹងគឺវាពងបាន45ពងតែបើយើងធ្វើវាក្រាបដាក់ក្នុងវាក្នុង3ខែហ្នឹងគឺពងបានត្រឹមតែ15គ្រាប់គឺយើងខាតអស់30គ្រាប់ក្នុងមេមួយអូខេឥឡូវយើងធ្វើឯកលែងមួយតោះទៅវិញនេះគេមួយខ្លួនខ្ញុំដែរនេះគឺជាព្យាបាលបាត់ជាការចិញ្ចឹមរបស់ខ្ញុំតាមខែតំជ័យបានលេខ1យើងឃើញកន្លែងដែលយើងត្រូវដោតសាច់លើកន្លែងមួយវាជា sensor របស់វាសម្រាប់ចាប់កម្ដៅតំវាជាមួយមួយខ្ញុំនៅកសាលវាបងប្អូនមើលថាតើវាមានសន្តិភាពប៉ុណ្ណាពេលនេះពូកលើនេះយើងត្រាក់ទូខ្ញុំដើម្បីកំណត់តើកាត់វាខ្លីខ្លីយមកដើម្បីស្រួលដាក់ចូលក្នុងហ្នឹងនេះគឺដូចភ្លើងអូខេនិយាយឃើញហើយពីរខាងខាងគេគឺសម្រាប់យើងដាក់ sensor វាដាក់នេះគេបានល្អមែនទេអូខេ sensor យើងត្រូវបានដាក់ពីខាងហ្នឹងហើយតមកគឺភ្លើងចូលភ្លើងចូលគឺយើងដាក់បន្ទាប់ពី sensor ហ្នឹងយើងអាចដាក់មកខាងនេះទេបើយើងដាក់មកខាងនេះវាមិនអាចខូចឆ្លងទេយើងដាក់អាពីបន្ទាប់ពី sensor តមកយើងដាក់ខ្សែភ្លើងចូលខ្ញុំក៏ទទួលធ្វើដែរដោយបីរឿងពងខ្ញុំគិតថា
$50 ដុល្លារហើយអូ150ពង130ដុល្លារគេថាមេនត្រឹមតែ20អីគឺមួយខែវាអាចពងដល់ទៅ200ពងច្រើនបងប្អូនមានដូចជាអាជីវកម្មធំមានមន់ដល់ទៅ300មេនអាចទិញអានេះ2-3ទៅធ្វើ2-3ទូទៅអានេះគឺវាសំខាន់វាមិនសំខាន់លើទំហំទូតែទូធំមិនណាក៏ដោយអានេះតែមួយគឺក្រុមចង់និយាយថាបើយើងធ្វើទូតូចដាក់ត្រឹមតែ200ពងហើយប្រើនេះមួយក៏ខាតយើងអាចប្រើនេះមួយហើយដាក់300-400ពងក៏វានៅតែអានេះចំណាយអានេះតែមួយដូចគ្នាយល់អស់គឺប្រើធំព្រោះក្នុងមួយខែគឺវាចំណាយភ្លើងស្មើតែគ្នាហ្នឹងវាមិនស្រ័យលើទូតូចស៊ីភ្លើងតូចអត់ទេគឺអាឧបករណ៍វាគឺតែប៉ុណ្្នឹងដើម្បីធ្វើទូតូចក៏នៅតែប៉ុណ្្នឹងធំគឺណាប៉ុណ្្នឹងអូខេកាត់ខ្លួនពីរួចហើយភ្លើងយើងដាក់2ខាងណាភ្លើងចូលដាក់2កណ្ដាល sensor យើងដាក់2ខាងដើម្បីវាចាប់ដាប់ដោតគឺយើងដាក់វាកន្លែងដែលមានកម្ដៅល្អកុំតិចពេកកុំក្តៅពេកហើយកុំភ័យរឿងវាមិនសិចិន័យដូចថាមេវាបដាវាចេះសិចិន័យកូនវាកាត់មកអត់សិចិន័យអត់មានលើត្រង់ហ្នឹងគឺថាយើងទុកតែ2ថ្ងៃទៅវាចេះសិចិន័យខ្លួនវាយើងដាក់តែទឹកដាក់តែអីទៅហើយបាញ់ទៅពរៀនវាសិចិន័យវាចេះសិចិន័យខ្លួនវាហើយវាធំលឿនទៀតចុច 3.9 3.9 3.9
តែក្តៅហើយហូបមួយប្រាំគឺដល់វាចំណេញមែនទេមួយយើងគឺអាចពងបានច្រើនហើយកូនញោមមកក៏ល្អទិញអានេះខ្ញុំបានខ្ញុំមានលុយតម្លៃ30ដុល្លារបើថាបងប្អូនអត់មានអត់យល់កន្លែងណាអាចខមមិនឬក៏ឆាតមកសួរខ្ញុំតាមរយៈ YouTube នឹងក៏បាន Facebook ក៏បានឬក៏តាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងក្រោម